ករណីឆក់កាបូបមិនបានសម្រេចហើយជនរងគ្រោះក៏បានស្រែកឆោឡោចោក៏ផ្ដួលម៉ូតូរួចក៏រត់យករួចខ្លួនក្រុមចោរមួយក្រុមបានបន្សល់ទុកម៉ូតូមួយគ្រឿងនៅនឹងកន្លែងកាត់ហេតុក្រោយពីបានធ្វើសកម្មភាពឆក់ពីនារីម្នាក់តាមមិនបានសម្រេចហើយក៏ហើយសមត្ថកិច្ចក៏មកដល់បាទជួនពេលដែលសមត្ថកិច្ចបានមកដល់ករណីនេះគឺបានកើតឡើងកាលពីវេលាម៉ោង 8:15 នាទីយប់ថ្ងៃទី6តុលានៅក្បែរសាលាខ្វាំងជើនៅក្នុងសង្កាត់ផ្សារដេប៉ូ1ខណ្ឌទួលគោកសរសៃបាននិយាយថាដំបូងគឺឃើញនារី2នាក់ជិះម៉ូតូ Icon ពណ៌ផ្កាឈូកពាក់ស្លាកលេខភ្នំពេញ1 AH បាទឬក៏បារាំងគឺ AH 4724តាមបណ្ដោយផ្លូវ182ទេផនបាទពីលិចទៅកើតលូមកដល់ផ្លូវ229ក៏បានបត់ស្ដាំស្រាប់តែមានម៉ូតូពីរគ្រឿងដែលមានគ្នា4នាក់ម៉ាក់និចពណ៌សមិនចាំស្លាកលេខនិងម៉ូតូម៉ាក់ Yamaha Zero ពណ៌ខ្មៅបិទស្កុតពណ៌អសពាក់ស្លាកលេខភ្នំពេញ1 BU 8396បាទជាស្រីបានធ្វើសកម្មភាពឆក់កាបូបពីនារីរងគ្រោះហើយបំរុងធាក់ម៉ូតូផ្ដួលដោយបានប្រទៀងប្រទង់កាបូបធ្វើឲ្យជនសង្ស័យដួលម៉ូតូម៉ាក់ Yamaha ហើយពេលនោះខាងនារីរងគ្រោះក៏បានស្រែកថាចោលចោលជួនពេលដែរនគរបាលប៉ោះផ្សារដេប៉ូ1ល្បាតមកដល់ជនសង្ស័យក៏គេចខ្លួនបាត់ដោយបន្សល់ទុកម៉ូតូនៅកន្លែងកើតហេតុ